ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់កន្លែងហើយនេះគឺជាទឹកធាបនៅទឹកនៃកំពង់ចាមយើងបងប្អូនគឺស្រស់ស្អាតមែនតើហើយនេះគឺកន្លែងដែលគេរៀបចំលក់ដូរបងប្អូនគឺគេរៀបចំអត់សូវជាមានភៀវប្រមាណដែរបងប្អូនរៀងស្ងាត់ដោយសារតែរៀងខ្ញុំមករៀងនិយាយដែរហើយអញ្ចឹងទៅខ្ញុំមកបងប្អូនហើយនេះតាមមិញដូចជាមានភៀវរៀងស្អាតដែរជាងថ្ងៃនោះហើយថ្ងៃដែលខ្ញុំមកនោះគឺថ្ងៃសុក្របងប្អូនចា៎ហើយនេះគឺជាថ្ងៃសុក្រមើលទៅមេឃគេបងប្អូនស្អាតទេពណ៌ឡើងកែឈូកតែម្ដងណាប់ទៅលេងទៅអាឡោបោះស្ដោកចាអូខេណៃមកសំណុកបានទឹកទេខ្វៃមកទៅបងអូនអត់ហ៊ានមកទេចាំស្អែកចាំមើលថាបងអូនទឹករលកថាបងអូនខ្វៃហើយចង់មកលេងកំផុងសាមដែរអូចាបីឲ្យតំបន់ទេសចររបស់យើងនេះគឺរីកចម្រើនរបស់គ្នាហើយចូលរួមជួយចាត់ចែងសុខភាពយើងផងដើម្បីឲ្យភ្ញៀវទេសចរទៅមកលេងបានច្រើនច្រើនព្រោះសុខភាពយើងគឺមានតំបន់ទេសចរសម្រាប់ជាច្រើនចឹងហើយយើងនឹងគ្នាចូលរួមជួយចាត់ចែងរបស់គ្នាស្អាតដល់បងប្អូនយើងមកស្ដាប់សិលេងទឹករលកខ្ញុំទៅគឺមានអារម្មណ៍ថាមានសេចក្តីសុខណាគឺមានភាពសក្តានុពលតែរាល់ទាំងឡាយអីយើងបោះចូលសមុទ្រអស់យកទៅធៀបនឹងរបស់ហ្នឹងយើងចូលទៅនឹងទឹកទៅហើយជាពិមែអីនៅដល់ទៅតាមនេះឲ្យចូលតាមទៅមានភាពហេងហេងលៀបចៃសំណាងសុខភាពអមកវិញចាំបាច់បានបងប្អូនអរគុណបងប្អូនទាំងអស់គ្នាជួយតែសំណាងល្អតែជួយគ្នាតែម្ដងបាយបាយ